រឿងព្រាយសន្ធិដ្ឋនៅចុងភូមិមួយមានព្រៃចាស់ស្ងាត់មួយដែលអ្នកភូមិហៅថាព្រៃសន្ធិដ្ឋគេនិយាយថាពេលល្ងាចធ្លាក់ថ្ងៃអ្នកណាចូលទៅក្នុងព្រៃនោះមិនដែលបានឮសំឡេងសត្វទេមានតែសំឡេងខ្យល់ផាត់និងសូរស្អែកស្ងួតដូចជាមនុស្សខ្សឹបតាំងពីបុរាណមានរឿងល្បីថាមានស្រីម្នាក់ឈ្មោះកុសន្ធិដ្ឋគឺត្រូវបានគេសម្លាប់ដោយការច្រណែនស្នេហាខ្លួននាងត្រូវបានបោះចោលនៅក្នុងព្រៃនោះហើយវិញ្ញាណនាងមិនអាចទៅកើតបានទេខ្លាចជាព្រាយសន្ធិដ្ឋដែលចាំលេងសំឡេងហៅមនុស្សនៅពេលយប់មួយមានយុវជនម្នាក់ឈ្មោះកវុធីគឺមិនជឿរឿងខ្មោចទេមិត្តភ័ក្តិបានហាមឲ្យគេជៀសព្រៃសន្ធិដ្ឋប៉ុន្តែគេនិយាយថាបើខ្មោចមានពិតខ្ញុំចង់ឃើញមុខវាយប់នោះគេយកចង្គៀងនិងចូលទៅក្នុងព្រៃតែម្នាក់ឯងខ្យល់បក់ត្រជាក់ដើមឈើច្រាំងច្រៀងហើយភ្លឺចង្គៀងដូចជាត្រូវខ្យល់ផ្លុំអស់ស្រាប់តែវុធីសំឡេងស្រីខ្សឹបហៅពីក្រោយគេបង្វិលក្រោយគ្មានអ្នកណាវុធីមកទីនេះសំឡេងនោះកាន់តែច្បាស់ហើយស្រួលដូចសំឡេងមនុស្សដែលគេស្គាល់វុធីដើរតាមសំឡេងដល់មុខដើមឈើធំមួយនៅក្រោមនោះមានស្រីម្នាក់សក់វែងពាក់អាវសំឡេងទាបនាងលើកមុខឡើងយឺតភ្នែកខ្មៅរលោងគ្មានសម្បុរសមាត់នាងញឹមបន្តិចអ្នកមករកខ្ញុំមែនទេភ័យស្លន់ស្លោវុធីចង់រត់ប៉ុន្តែរាងកាយមិនអាចចូលណាជើងគេចាប់ដីដូចជាមានអ្វីមួយចាប់ជាប់ស្រីនោះលោតមកជិតមិនប៉ះដីសំឡេងនាងប្រែคล้ายជាសូរខ្លាំងនិងគួរឲ្យខ្លាចអ្នកចង់ឃើញខ្ញុំឥឡូវនេះមើលឲ្យគ្រប់មុខនាងបែកជាដាច់ឈាមហូរចេញពីភ្នែកវុធីស្រែកខ្លាំងព្រឹកថ្ងៃបន្ទាប់អ្នកភូមិរកឃើញវុធីដេកសន្លប់នៅជិតព្រៃគេមិនស្លាប់ទេប៉ុន្តែគេចេះតែញឹមមិនឈប់ហើយនិយាយតែមួយពាក្យនាងហៅខ្ញុំនាងនៅទីនោះចាប់តាំងពីថ្ងៃនោះមិនមាននរណាហ៊ានចូលព្រៃសន្ធិដ្ឋទៀតឡើយព្រោះគេនិយាយថានៅរាល់យប់អ្នកដែលឆ្លងកាត់ជិតព្រៃនឹងងឺសំឡេងស្រីខ្សឹបហៅឈ្មោះខ្លួនឯងចប់តែរឿងមិនទាន់ចប់មានអ្នកខ្លះនិយាយថាព្រាយសន្ធិដ្ឋមិនត្រឹមតែហៅទេនាងកំពុងស្វែងរកមនុស្សបន្ទាប់ទៀត